ៃយ៉ូណានីបានស្មូតកំណាមានចំណងជើងថាគុណភាពគ្រូបង្រៀនបង្កើតទុនធានអភិវឌ្ឍសូត្របទពាក្យ7សូត្របែបខមាតោជាជាតិបឋមនឹងខ្ញុំសូមលំអរកាយគោរពជម្រាបសួរតដល់លោកជំទាវអៃអាដាមដែលជាគណៈកម្មការដាក់ពិន្ទុចាតដល់បេក្ខជនតេតើងទៅនឹងការតែនិពន្ធក៏ដូចជាការស្មូតចានឹងខ្ញុំឈ្មោះយ៉ាដានីជាបេក្ខនារីមកពីខេត្តព្រៃវែងដែលនឹងខ្ញុំនឹងលើកកំណាប់របស់លោកគ្រូប៉ាសុខុមចាដែលគាត់ជាប់ជាលិភីលេខ2ដែលប្រធានបទចាមានចំណងជើងថាគុណភាពគ្រូបង្រៀនបង្កើតធនធានអភិវឌ្ឍចាសូតបែបខមាតោចាសូមទទួលសម្ដាប់ដូចតទៅចាប់ដងប៉ាំងកាចាពីងរៀបរបរំលេចពីអំរំឧត្តមប្រយោជន៍នៃសង្គមជីសំសំស
ងខ្លាយជាពលរត់បវរៀនសូត្រមន្តកសាងជាតិគ្រូសັດតវត្តីមកភ័យរាំងប្រែងលើកស្ទួយជួយក្មៃក្មៀតបង្កើនគុណវុឌ្ឍិថេងថែមទៀតចិត្តអត់ក្លៀនកិច្ចការប្រើប្រាំងវិញទីសាំងបងរៀនពុតធិងដែលមានខំអប់រំសឹងឲ្យថ្លៃថ្លាជួយកសាងស្ដារការអង្គីវត្តចាសសូម